ក្នុងថ្ងៃនេះខ្ញុំប្រកាសករណីបានទៅដល់ប្រាសាទព្រះខ័នឬប្រាសាទព្រះខ័នជ័យស្រីហើយក៏បានសូត្រធម៌នមស្ការគុណនៃព្រះរតនត្រ័យហើយក៏ផ្សាយមេត្តាចិត្តនៅរលឹកដល់ពុព្វបុរសរបស់យើងដែលបានលះបង់ឈាមស្រស់សាច់ស្រស់ហើយក៏បានបន្សល់នៅស្នាដៃគេមរតកដោយច្រើនសម្រាប់កុលបុត្រចំនួនក្រោយជាស្នាដៃដ៏ល្អល្អឯកដ៏អស្ចារ្យលើអ្វីឬថាប្រៀបផ្ទឹមពំបានក្នុងនោះក៏បានសូត្រធម៌មសកាផ្សាយមេត្តាចិត្តដល់សពសត្វអ្នករលឹកដល់ព្រះជាដល់មេទ័ពកងទ័ពជាសេះក៏អ្នករលឹកដល់ព្រះជាគ្រូទាំងឡាយដែលជាអ្នកមាននៅមុននៅវិជានៅសិលសាស្ត្រទាំងឡាយណាអ្នករលឹកហើយក៏បានសូត្រធម៌នមស្ការជាច្រើនជូនបនកុសលដែលខ្ញុំកណៈបានធ្វើកុសលធ្នាក់ទានធ្នាក់សិលធ្នាក់ភាវនាណាបណ្ឌិតកម្មៈទាំងអស់នោះសូមជូនដល់ពុព្វបុរសទាំងឡាយសពសត្វទាំងឡាយសូមបាននៅចំណែកបនរបស់ខ្ញុំបករណាដែលបានធ្វើបានបំពេញហើយសូមទេវតាទាំងឡាយពុព្វបុរសទាំងឡាយព្រះរាជគ្រូព្រះរាជគ្រូទាំងឡាយអនុមោទនាបនសូមអនុមោទនីនមោពុទ្ធេយសទ្ធាំងនមោពុទ្ធេយសទ្ធាំងនមោពុទ្ធេយសទ្ធាំងនមោពុទ្ធេសៈនមោធម្មេសៈនមោសង្ឃេសៈវិតិវិតិវិតិមតិមតិមតិចតិចតិវតិវតិមយសោសវតិហោតុហុលុហុលុស្វហយៈអន្តិសាវង្គមហាអន្តិសាវង្គព្រមេសាវង្គមហាព្រមេសាវង្គចក្រវតិសាវង្គមហាចក្រវតិសាវង្គទេវៈសាវង្គមហាទេវៈសាវង្គអិសីសាវង្គមហាអិសីសាវង្គមុនីសាវង្គមហាមុនីសាវង្គសពរិស័កសាវង្គមហាសពរិស័កសាវង្គពុទ្ធៈសាវង្គបច្ចេកពុទ្ធៈសាវង្គអរហត្តសាវង្គសពសទ្ធិវិជាធរណង្សាវង្គអរិយណង្សាវង្គអេតេនសាយចវាជានិសវតហោតុសាវង្គគុណង្គវិជ្ជពលៀងតិជាងវិរិយៈវិរិយង្គសទ្ធិកម្មង្គធម្មង្គសច្ចង្គនៅពៀនង្គមុខង្គគុយហកាំងទៀននាងសៃឡាំងបញ្ញានិខាំងបញ្ញាំងព្យាគាំងយះសាំងតបាំងសិរិរូបាំងចតុវិសតិទេសនាំងអេតេនសាចវាជានិសវតហោតុហុលុហុលុស្វហាយៈសាយេនមោពុទ្ធាសៈសាយេនមោធម្មាសៈសាយេនមោសង្ឃាសៈសាយេថៃទៀងហុលុហុលុស្វហាយៈ